អង្គការអវកាសអាមេរិក NASA កំពុងតែត្រៀមខ្លួនក្នុងការធ្វើតេស្តប្រព័ន្ធឡាស៊ែរមួយនៅក្នុងទីអវកាសដែលហៅកាត់ថា LCOD Laser Communication Relay Demonstration ក្រោយពីបានពន្យាពេលអស់2ឆ្នាំកន្លងមកហើយប្រព័ន្ធ LASER LCOD គឺជាបច្ចេកវិទ្យាថ្មីដែលអាចឲ្យការបញ្ជូនទិន្នន័យក្នុងទីអវកាសចាយពេលវេលាឆាប់រហ័សជាងបច្ចុប្បន្នឆ្ងាយ LCOD នឹងស្ថិតនៅជាមួយផ្កាយរណប STP Sat 6ដែលជាបេសកកម្មធ្វើតេស្តនៅទីអវកាសរបស់ក្រសួងការពារជាតិអាមេរិកហើយហោះហើរទៅកាន់ទីអវកាសតាមរយៈក្របរកែតអាត់ឡាវីរបស់ក្រុមហ៊ុន United Launch Alliance មិនឲ្យយូរជាងថ្ងៃទី4ខែធ្នូឆ្នាំ2021នោះឡើយការបាញ់បង្ហោះ STP Sat 6រួមជាមួយនឹង LCOD នឹងត្រូវធ្វើឡើងចេញពីស្ថានីយ៍បាញ់បង្ហោះ Cape Canaveral ស្ថិតនៅក្នុងរដ្ឋ Florida ភាគអាគ្នេយ៍សហរដ្ឋអាមេរិកកម្មវិធីធ្វើតេស្តសាកល្បងនេះត្រូវបានពន្យារពេលតាំងតែពីឆ្នាំ2019មកម្ល៉េះដោយសារតែបញ្ហាជាច្រើនបានកើតមានឡើងជាបន្តបន្ទាប់ជុំវិញការត្រៀមនេះដែរលោកបាត្រីយូណេសអនុប្រធានរដ្ឋបាលទទួលបន្ទុកកម្មវិធីអភិវឌ្ឍប្រព័ន្ធទូរគមនាគមន៍និងចង្អុលទិសដៅនៃអង្គការ NASA បានលើកឡើងថាបច្ចេកវិទ្យា Laser បញ្ជូនទិន្នន័យនេះគឺពិតជាស្មុគស្មាញនៅក្នុងមជ្ឈបាយដ៏ច្រើនប្រព័ន្ធថ្មីនេះនឹងមិនត្រឹមតែផ្ដល់នូវអត្រាបញ្ជូនទិន្នន័យខ្ពស់ប៉ុណ្ណោះទេតែវាក៏នឹងធ្វើឲ្យប្រសើរឡើងនូវអ្វីដែលយើងហៅថា Swap ដោយគិតទៅលើទំហំទម្ងន់និងថាមពលវានឹងមានទំហំតូចជាងហើយបរិមាណនិងទម្ងន់ស្រាលជាងព្រមទាំងប្រើប្រាស់ថាមពលតិចជាងបច្ចេកវិទ្យាបច្ចុប្បន្នគូបញ្ជាក់ថាប្រព័ន្ធបាញ់បញ្ជូនទិន្នន័យដោយប្រើប្រាស់កាំរស្មីឡាស៊ែរខាងលើនេះនឹងមានប្រយោជន៍ដល់បេសកកម្មស្រាវជ្រាវឋានព្រះច័ន្ទអាទេមីសរបស់អង្គការ NASA ដែលគ្រោងនាំមនុស្សទៅជួញតំបន់ពលព្រះច័ន្ទនៅឆ្នាំ2025និងបេសកកម្មស្រាវជ្រាវភពព្រះអង្គារនៅទសវត្សរ៍បន្ទាប់អ្នកជំនាញអង្គការ NASA បានអះអាងថាប្រព័ន្ធ LASER LCOD នឹងអនុញ្ញាតឲ្យយើងបញ្ជូនទិន្នន័យត្រឡប់មកផែនដីវិញបានចាប់ពី10ទៅ100ដងច្រើនជាងការប្រើប្រាស់ប្រេកង់វិទ្យុហើយវានឹងបំពេញនូវមហិច្ឆតាដែលកំពុងតែកើនឡើងរបស់អង្គការ NASA ទៅលើការស្រាវជ្រាវលំហអវកាស